ទស្សនកិច្ចជនជាទីមេត្រីនៅថ្ងៃទី21ខែធ្នូឆ្នាំ2020ក្រុមប្រឹក្សាធម្មនុញ្ញដែលជាស្ថាប័នកំពូលមួយបានសម្្រេចដំកោសេចក្តីសម្រេចរបស់គណៈកម្មាធិការជាប្រចាំការបោះឆ្នោតចំពោះបណ្ឌឹងរបស់គណៈបកសម្ពន្ធដើម្បីប្រជាធិបតេយ្យហើយក៏បានបិទផ្លូវទៅវាផងដែរ ក្នុងការជំនុំជម្រះជាសាធារណៈនៅថ្ងៃទី21ខែធ្នូឆ្នាំ2020ក្រុមប្រឹក្សាធម្មនុញ្ញជាស្ថាប័នកំពូលមួយបានសម្រេចដំកល់សេចក្តីសម្រេចរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគោះចោបជំនវិញបណ្ដឹងរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យជាមួយនឹងការសម្រេចនេះក្រុមប្រឹក្សាធម្មនុញ្ញក៏បានបិទផ្លូវតវ៉ាតទៅទៀតផងដែរនេះបតាមសេចក្តីប្រកាសដែលបានបានព័ត៌មាន Fresh News ទៅទូទាំងសាវនាកាជំនុំជម្រះលើបណ្ដឹងនេះ បានធ្វើឡើងនៅអាកិសោវាមានរដ្ឋចំកាមុនដឹកនាំដោយលោកកតេនិតិកសលបណ្ឌិតអឹមឈុនលឹមប្រធានក្រុមប្រឹក្សាធម្មនុញ្ញនិងជាប្រធានក្រុមប្រឹក្សាជំនុំជម្រះលោកអឹមឈុនលឹមបានពិនិត្យនិងសម្រេចលើសំណុំរឿងចំនួន28គឺសំណុំរឿងលេខ363 005 2020ដល់លេខ390 032 2020របស់សមាជិកនិងភ្នាក់ងារគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលបានប្តឹង ត ავ ៉ាននឹងសិក្តីសម្เร็จរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតពេលព័ន្ធនឹងបញ្ជីបោះឆ្នោតដំបង តាមសេចក្តីប្រកាសរបស់ក្រមប្រឹក្សាធម្មនុញ្ញបានឲ្យដឹងថាអង្គសវនកាលនេះមានការចូលរួមពីសំណាក់អ្នកប្រដឹងចំនួន12រូបតំណាងឲ្យគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងមានការចូលរួមពីដំណែងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចំនួន4រូបព្រមទាំងសាធរជនផងដែរសំណុំរឿងចំនួន28នេះក្រមប្រឹក្សាជំរំជំរះនៃក្រមប្រឹក្សាធម្មនុញ្ញបានសម្រេចដោយខាងក្រមទទួលពាក្យបណ្ដឹងទាំង28សំណុំរឿងនេះຕົកជាត្រឹមត្រូវ តាមតម្រងច្បាប់ព្រតតែបដិសេតចោលដោយខុសនឹងកតិចច្បាប់ដំណកសេចក្តីសម្រេចរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទុកជាបានកាពេញតែងមូលសេចក្តីសម្រេចនេះជាសេចក្តីសម្រេចឋិតិពលបិទផ្លូវតវ៉ាឲ្យមានអនុភាពអនុវត្តទៅលើអំណាចទាំងអស់ដែលមានចែងក្នុងរដ្ឋធម្មនុញ្ញនិងត្រូវចប់ផ្សាយក្នុងរាជកិច្ច